1.2 គីឡូម៉ែត្រពីរឿងរ៉ាវផ្សេងផ្សេងហើយប្រាសាទនេះប្រហែលសាងឡើងសម្រាប់ធ្វើពិធីបុណ្យព្រះរាជសពរបស់ព្រះបាទសូរិយាវរ្ម័នទី2ដែរទី12ក្នុងរជ្ជកាលព្រះបាទសូរិយាវរ្ម័នទី2ប្រាសាទអង្គរវត្ត
មាន3ជាន់រាងជាពីរ៉ាមីតកសាងពីលើដីទួលសពនិមិត្ត